ពរដ្ឋរនៅទំនប់កៅ4អះអាងថាក្រុមហ៊ុនឯកជនលុបប្រឡាយទឹកធម្មជាតិទើបបង្កឲ្យមានការជន់លិចផ្ទះជាង400គ្រួសារសហការឧបត្ថម្ភដោយម៉ូតូអគិសនីម៉ាក់អ៊ូយ៉ាងសន្សំសេចក្តីបានច្រើនតម្លៃធូរថ្លៃជាងគេអាចបង់រំលោះបានចូលរួមមុនត្រឹមតែ 10% តែប៉ុណ្ណោះខលឥឡូវនេះ0736640000ចំនួនទឹកភ្លៀងនិងទឹកធ្លាក់ចុះតាមសណ្ដោទឹកស្ទឹងប្រៃថ្នោតបានបង្កការជន់លិចផ្ទះប្រជាពលរដ្ឋជាង400គ្រួសារនៅតំបន់ទំនប់កៅ4ស្ថិតក្នុងឃុំកណ្ដាលស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលខណៈប្រជាពលរដ្ឋរាយការណ៍ថាមូលហេតុបណ្ដាលមកពីក្រុមហ៊ុនឯកជនលុបប្រឡាយទឹកភ្លោះធម្មជាតិទើបបង្កឲ្យមានជន់លិចបែបនេះថ្លែងប្រាប់អ្នកសារព័ត៌មាននៅរសៀលថ្ងៃទី31ខែកក្កដាឆ្នាំ2024អ្នកស្រីសិនស៊ីនួនអាយុ54ឆ្នាំប្រជាពលរដ្ឋរស់នៅភូមិទំនប់កៅ4បានឲ្យដឹងថាអ្នកស្រីនិងប្រជាពលរដ្ឋមួយចំនួនធំបានមករស់នៅទីតាំងខាងលើនេះចាប់តាំងពីអំឡុងឆ្នាំ1981មកម្លេះមិនដែលជួបការជន់លិចខ្លាំងដូចជាពេលនេះទេប៉ុន្តែរយៈពេល3ឆ្នាំចុងក្រោយនេះគឺលិចរហូតពិសេសចាប់តាំងពីមានក្រុមហ៊ុនមកអភិវឌ្ឍអាកាសយានដ្ឋាននេះមកគឺប្រជាពលរដ្ឋជួបរងគ្រោះនៅការជន់លិចផ្ទះនិងទីតាំងដីស្រែមួយចំនួនជាប់ជាប់គ្នាតែឆ្នាំនេះដូចជាធំជាងរាល់ដងនិងទឹកលិចមកខ្លាំងជាងពេលមុនដែរអ្នកស្រីបន្តថាមានក្រុមហ៊ុនឯកជនមួយដែលអ្នកស្រីមិនស្គាល់ឈ្មោះបានមកកាយដីលុបប្រឡាយភ្លោះធម្មជាតិទាំងពីរខ្សែនេះយកធ្វើជាកម្មសិទ្ធិផ្ទាល់ខ្លួនទើបគ្មានប្រព័ន្ធរំដោះទឹកចេញបណ្ដាលឲ្យស្ទះហើយទឹកបានបង្ហូរការជន់លិចផ្ទះប្រជាពលរដ្ឋក្នុងភូមិនេះតែម្ដងកន្លងមកអ្នកស្រីនិងប្រជាពលរដ្ឋឯទៀតបាននាំគ្នាប្តឹងតវ៉ានិងស្នើឲ្យអាជ្ញាធរមូលដ្ឋានជួយដោះស្រាយដែរតែក្នុងអនាគតអភិបាលខេត្តចាស់លោកគង់សុផាន់គឺមិនមានចំណាត់ការអ្វីក្រៅតែពីបើកដៃឲ្យក្រុមហ៊ុនឯកជននោះកាយដីលុបប្រឡាយទឹកធម្មជាតិតាំងពីបុរាណនោះឡើយប៉ុន្តែក្រោយឯដំអភិបាលខេត្តថ្មីឡើងកាន់តំណែងមកគឺផ្ទុយគ្នាស្រឡះ180ដឺក្រេដោយអភិបាលខេត្តថ្មីនេះបានចុះមកសួរសុខទុក្ខពលរដ្ឋដល់មូលដ្ឋាននិងបានបញ្ជាឲ្យក្រុមហ៊ុនឯកជននោះកាយដីទំលាយមុខប្រឡាយឲ្យទឹកហូរឡើងវិញធ្វើឲ្យប្រជាពលរដ្ឋរស់នៅក្នុងមូលដ្ឋានខាងលើនេះសប្បាយរីករាយក្នុងចិត្តក្រៃលែងចំណែកលោកស្រីសឿនស៊ីណាអាយុ62ឆ្នាំប្រជាពលរដ្ឋរស់នៅមូលដ្ឋានខាងលើបានលើកឡើងស្រដៀងគ្នានេះថាស្ថានភាពទឹកចំនួនក្នុងឆ្នាំនេះសង្កេតឃើញថាបានវាយលុបយ៉ាងខ្លាំងទៅលើផ្ទះសំបែងរបស់ពួកគាត់បន្ទាប់ក្រុមហ៊ុនឯកជននោះកាយដីចាក់លុបប្រឡាយអមសងខាងទំនប់កាលពីអំឡុងឆ្នាំ2023កន្លងទៅខណៈការចាក់លុបនេះត្រូវបានអ៊ំស្រីបញ្ជាក់ថាទួលជាមួយខ្នងផ្ទះប្រជាពលរដ្ឋតែម្ដងដែលជាហេតុធ្វើឲ្យចរន្តទឹកហូរមិនទាន់បង្កទៅជាការជន់លិចបែបនេះទៅតែយ៉ាងណាបានលោកអភិបាលខេត្តថ្មីចុះមកជួយរំដោះទឹកចំនួនតាមរយៈការបញ្ជាឲ្យក្រុមហ៊ុនឯកជននោះកាយដីចេញពីមុខប្រឡាយទឹកហូរវិញពលគឺយ៉ាងយូរត្រឹម3ថ្ងៃទឹកអាចត្រកចុះវិញហើយជុំវិញបញ្ហាខាងលើព័ត៌មានបានព្យាយាមសុំការបំភ្លឺពីលោកអ៊ូចសៅរឿនអភិបាលស្រុកកណ្ដាលស្ទឹងតាមរយៈប្រព័ន្ធ Telegram ដែរនៅព្រឹកថ្ងៃទី1ខែសីហាឆ្នាំ2024នេះប៉ុន្តែមិនមានការឆ្លើយតបម៉ូតូអគិសនីម៉ាអ៊ូយ៉ាងសន្សំសំចៃថវិកាសម្រាប់គ្រួសារលោកអ្នក